យើងខ្ញុំចងដៃនៅចម្រៀងនេះដែលខ្ញុំបានតែងនៅក្នុងឆ្នាំ1983នៅពេលដែលយើងខ្ញុំបានឃើញប្រាសាទអង្គរវត្តខ្ញុំគិតថាវាមានអត្ថន័យបង្កប់3បាទទី1គឺភាពអស្ចារ្យនៃតម្លៃប្រវត្តិសាស្ត្ររបស់យើងទី2គឺការបែកបាក់របស់យើងហើយនិងទី3គឺចង់អំពាវនាវឲ្យយើងទាំងអស់គ្នាមានស្មារតីរៀបថ្មឡើងវិញរៀបថ្មឡើងវិញនេះមិនមែនទៅធ្វើប្រាសាទអង្គរថ្មីទៀតទេគឺយើងចង់រៀបស្មារតីសាមគ្គីភាពឯកភាពជាតិឡើងវិញដោយជោគភាពជាអ្នកដឹកនាំនេះម្នាក់ម្នាក់មានភាពជាអ្នកដឹកនាំថាបានមួយមានភាពជាអ្នកដឹកនាំប្រទេសជាតិយើងមានភាពជាអ្នកដឹកនាំយើងនឹងខ្លាំងទាំងអស់គ្នាអនដែនផុនព្រៃស្កំស្កាយហ៊ីសនលំលិញកំពូល5ក្បូកបាញ់សាំងសំអន់ខ្ចោងអង្គរស្នាដៃវីរៈបរងប្រជាល្បីឈ្មោះរន្ទឺសាយសង់សង្កលតោឈូសង្ហាអប្សរារេរមនាងតូចនាងធំរំពាត់ព្រឹត្តប្រាងនេះមលជាកំពែងរឹងមាំមានអធិពលស្រាំងស្រងរំដួលឆាបឈូលសាងសួរវិមានខ្ញុំស្លុតចិនដាសីលាបែងបាំងទាំងថ្មចំឡាំងទំលាំងខ្លួនប្រានប្រាដេឌូលលើដីស្នាដៃឌីរិឆានពងខ្មាំងសាមានរុងរៀនប្រឡាយខ្មៅយីក្រោកឡើងរៀបថ្មម្ដងទៀតដួងប្រលឹងជាតិឆ្លៀតហៅយើងរៀងរាល់ថ្ងៃអើយខ្មែររួបរួមសាមគ្គីប្រុសស្រីកកាពីដីសាងសង់គុំថ្មីតកើងតកា